ភាពរបស់បងប្អូន សូមហូយទាំងអស់គ្នាបាទបាទអរគុណ មកអ្នកហើយនឹងតែម៉ោង6ខ្លះយើងធ្វើដល់ម៉ោង10យប់ក៏ប៉ុន្តែយើងគ្រប់គ្រងមករយពីរយបងប្អូនជ័យយោយុវជនជ័យយោកូរ៉េ ជ័យយោ ពីព្រោះឃើញថាបងប្អូនជាយុវជនដោយក្លាហានដោយកម្មការគាត់មានប្រសាសន៍មិញហ្នឹងគឺថាអត់ចេះខ្លាចចាទោះបីមានក្រុមគ្រួសារបងប្អូននៅប្រទេសកម្ពុជាក្តីហើយបងប្អូនហ្នឹងយុវជននៅប្រទេសកូរ៉េ ពូយកតែ2មិនិត បាទអញ្ចឹងក៏សុំ2នាទីបាទ បើសិនយើងមានប្រជាធិបតេយ្យស្រុកខ្មែរមានបុគ្គលម្នាក់គឺយើងត្រូវតែបង្កើតទីផ្សារសម្រាប់ក្មួយទាំងអស់នៅពេលខាងមុខដ៏ខ្លីក្មួយទាំងអស់គ្នា ឪពុកម្ដាយយើងរហូតដល់យើងឈឺចាប់ប៉ុណ្ណឹងបានយើងមកដល់ថ្ងៃនេះមែនទេ Good afternoon, Korea! Are you ready? Are you ready to sing? Are you ready to shock to shock Cambodia? ចង់ចង់យើងអត់ចង់រស់នៅប្រទេសគេទេគ្មានប្រទេសណាដែលល្អជាងប្រទេសខ្លួនឯងទេមិនចឹងសង្គ្រោះជាតិជ័យយោបងប្អូនពលករនៅប្រទេសកូរ៉េជ័យយោជ័យយោខ្មែរអមតៈជ័យយោ ទុំចិនតាមយើងមកយើងកំពុងជួបទៅមុខទុំចិនតាមយើងមក ក្មួយក្មួយឆន្ទៈដ៏មោះមុតរបស់ក្មួយក្មួយនេះធ្វើឲ្យខ្ញុំមានសេចក្តីសង្ឃឹមទៅអនាគតដ៏ខ្លាំងបំផុតសូមអរគុណក្មួយ បាទអរគុណសូមអបអរសាទរម្ដងទៀតខ្លាំងខ្លាំងមួយមើល យើងជួបគ្នាជាញឹកញាប់យើងដឹងសុខដឹងទុក្ខគ្នាហើយជាពិសេសគឺយើងរួមកម្លាំងគ្នាតស៊ូដើម្បីសង្គ្រោះជាតិយើងឲ្យបានមែនទេបងប្អូន រៀបសួរយុវជនកូរ៉េដ៏ក្លាហានអង្អាច ជ័យយោ ចាពួកអីដើម្បីប្រទេសជាតិយើងទាំងអស់គ្នាជ័យយោលទ្ធិប្រជាធិបតេយ្យជ័យយោគណៈបក្សសង្គ្រោះជាតិ ជ័យយោ យើងអស់តែ4ម៉ោងប៉ុន្តែសរុបទាំងអស់តាំងយើងឈប់តាំងនៅប្រហែលជា20ម៉ោងបាទ យើងតស៊ូរហូតតតែបានជោគជ័យទទួលលទ្ធិប្រជាធិបតេយ្យពិតប្រាកដជ័យយោ សូមអរគុណជ័យយោយុវជននៅកូរ៉េជ័យយោ បាទជាតិខ្មែរម្លងពិតមែនទេបងប្អូនជ័យយោកម្លាំងសាមគ្គីអ្នកប្រជាធិបតេយ្យខ្មែរសាមគ្គីខ្មែរខ្លាំងខ្មែររឹងមាំខ្មែរឈ្នះអូយខ្លួនឯងមួយ បាទសូមអធិស្ឋានបាទ តែជាគេក៏ល្បាញល្បី ពួកទឹកដីនៃប្រទេសកម្ពុជា ហ៊ុនសែន អ្នកណាក្បត់ប្រជាពលរដ្ឋខ្មែរជាង3លាននាក់ ដែនដីខ្មែរប្រែថាសវណ្ណភូមិ កម្មសុខា ជ័យយោ ជ័យយោប្រជាជាតិកម្ពុជា ជ័យយោ ជ័យយោលោកប្រធានសំរងស៊ី ជ័យយោ ជ័យយោលោកប្រធានកឹមសុខា ជ័យយោ ជ័យយោសង្គ្រោះជាតិ ជ័យយោ ជ័យ កម្មសុខា សំរងស៊ី កម្មសុខា ជ័យយោគណៈបក្សសង្គ្រោះជាតិ សុខា សំរងស៊ី ជ័យយោលោកប្រធានសំរងស៊ី ជ័យយោ ជ័យយោលោកប្រធានកឹមសុខា ជ័យយោសំរងស៊ីកម្មសុខា ជ័យយោជ័យយោសំរងស៊ីកំសុខា ដែនដីខ្មែរប្រែថាសវណ្ណប្រពទីព្រះភូមិ បាទសូមបងប្អូនមេត្តាអង្គុយចុះបាទអង្គុយ 지금부터 캄보디아 평화를 위한 촛불 집회를 시작하도록 하겠습니다. បាទពេលនេះដើម្បីចូលក្នុងកម្មវិធីធ្វើឲ្យមានប្រជាធិបតេយ្យពិតនៅកម្ពុជា យើងសូមប្រកាសមហាបាតកម្មភ្លើងទៀននៅទឹកដីទីក្រុងខ្វាងជូ ក ស្វាគមន៍លោកគីមបុកជូដែលជាប្រធានអង្គការសន្តិភាពអាស៊ីដែលបានរៀបចំកម្មវិធីនេះបាទសូមស្វាគមន៍បាទសូមសម្លេងហូក៏ខ្លាំងមួយទៀតបាទ 캄보디아 사랑합니다. បាទខ្ញុំស្រឡាញ់កម្ពុជា 많이 사랑합니다. ខ្ញុំស្រឡាញ់ខ្លាំងណាស់ 삼냉시 사랑합니다. ខ្ញុំស្រឡាញ់លោកសំរងស៊ី 겜소카 사랑합니다. ខ្ញុំស្រឡាញ់កឹមសុខា 캄보디아 화이팅! 여러분들이 든 촛불은 마음에서부터 정말 캄보디아를 사랑하는 마음으로 촛불을 든 것을 확신합니다. អញ្ចឹងជាការពិតណាស់អ្វីដែលបងប្អូនកាន់ក្នុងដៃនេះគឺសបញ្ជាក់ឲ្យឃើញថាបងប្អូនគឺជាពលរដ្ឋដែលស្រឡាញ់កម្ពុជារបស់បងប្អូននេះឯង 캄보디아 주인은 여러분입니다. ហើយម្ចាស់ពិតប្រាកដនៃកម្ពុជាគឺបងប្អូននេះឯងដែលកំពុងនៅនៅទីនេះ 인권을 사랑하고 យើងត្រូវតែស្រឡាញ់សិទ្ធិសេរីភាព 운전을 잘할 수 있는 យើងត្រូវតែរើសយកអ្នកដែលបើកបរដែលមានសមត្ថភាពពិតប្រាកដ 그런 지도자를 ត្រូវរកអ្នកដឹកនាំបែបនោះ 여러분 손으로 뽑으시기를 바랍니다. បងប្អូនត្រូវជ្រើសដោយដៃដោយខ្លួនឯង 제요! 30년, 40년 동안 그런 운전을 바르게 하시는 분이 오늘 이 자리에 오셨습니다. បើអញ្ចឹងអ្នកដែលខំប្រឹងតស៊ូរយៈពេលជាង25ឆ្នាំដល់30ឆ្នាំ ដែលចង់បានចង់ខ្លាយចង់ដឹកចង់បើកឡានឲ្យឡានកម្ពុជាឆ្ពោះទៅរកផ្លូវមួយត្រូវបានកំពុងតែអង្គុយនៅមុខបងប្អូនទាំងអស់គ្នានេះហើយ 제요! 앞으로 모시겠습니다. សូមអញ្ជើញលោកប្រធាន 박수! ដើមមកខាងលើ 오십시오. សំរងស៊ីសំរងស៊ី 삼냉시! សំរងស៊ី 삼냉시! សំរងស៊ី 삼냉시! សំរងស៊ី លោកប្រធានសំរងស៊ីនឹងក្លាយទៅជាអ្នកបើករថយន្តនៅកម្ពុជាម្ដងហើយ ជ័យយោ អរគុណចំពោះមិត្តកូរ៉េយើងទាំងអស់ជាពិសេសចំពោះលោកគឹមប៉ុកជូដែលគាត់បានថ្លែងសន្ទរកថាមួយ ស្ដីពីស្ថានភាពប្រទេសកម្ពុជា ស្ដីពីការចង់បានរបស់ប្រជារាស្ត្រប្រកបដោយខ្លឹមសារខ្ពង់ខ្ពស់ថ្លៃថ្លាសូមអរគុណមិត្តកូរ៉េទាំងអស់ដែលបានជួយរៀបចំពិធីជួបជួបជុំគ្នានេះ ឥឡូវចូលសាច់រឿងប្រទេសកម្ពុជាខ្ញុំសូមឲ្យបងប្អូនស្រែកជ័យខុសជាមួយខ្ញុំជ័យយោយុវជនខ្មែរនៅកូរ៉េ ជ័យយោយុវជនខ្មែរនៅកូរ៉េ ជ័យយោលទ្ធិប្រជាធិបតេយ្យ ជ័យយោលទ្ធិប្រជាធិបតេយ្យ ជ័យយោកម្ពុជាអមតៈ ជ័យយោកម្ពុជាអមតៈ មកជួបជុំគ្នា នៅទីក្រុងខ្វាងយូដែលជានិមិត្តរូបនៃការទាមទារលទ្ធិប្រជាធិបតេយ្យឲ្យប្រទេសកូរ៉េ ជ័យយោ ខ្ញុំជាមួយក្មួយក្មួយទាំងអស់យើងបដិញ្ញាចិត្តថាយើងយកប្រជារាស្ត្រកូរ៉េដូចជាការតស៊ូរបស់គេ នៅទីក្រុងគួងយូឆ្នាំ1980ធ្វើជាគំរូសម្រាប់ប្រទេសកម្ពុជា ជ័យយោ ហើយខ្ញុំសូមបបួលក្មួយក្មួយនៅប្រទេសកូរ៉េឲ្យទៅកម្ពុជាជាមួយខ្ញុំព្រមទេ ព្រម យើងវិលទៅយើងវិលត្រឡប់ទៅស្រុកយើងវិញបងប្អូន ទៅស្រុកយើងវិញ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  ទៅស្រុកយើងវិញ ហើយទៅនេះបងប្អូនរៀបចំឲ្យបានត្រឹមត្រូវយើងទៅខ្ញុំទៅមិនមែនឲ្យហ៊ុនសែនចាប់ខ្ញុំទេបងប្អូនមិនមែនឲ្យហ៊ុនសែនសម្លាប់ខ្ញុំទេបងប្អូនខ្ញុំទៅជាមួយបងប្អូនក្មួយក្មួយកូរ៉េក្មួយក្មួយបងប្អូនពីប្រទេសថៃក្មួយក្មួយពីគ្រប់ប្រទេសដែលធ្វើដំណើរជាមួយខ្ញុំយើងទៅបំផុសកម្លាំងស្នេហាជាតិក្នុងប្រទេសកម្ពុជាឲ្យប្រជារាស្ត្រទៅចាប់ហ៊ុនសែនវិញ ជ័យយោជ័យយោ បងប្អូនបដិញ្ញាចិត្តជាមួយខ្ញុំយើងទៅប្រទេសកម្ពុជា ទៅចាប់ហ៊ុនសែនឲ្យប្រជារាស្ត្រកាត់ទោសជនក្បត់ជាតិហ៊ុនសែន កឹមសុខាសំរងស៊ី កឹមសុខាកឹមសុខាសំរងស៊ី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 កឹមសុខា មិត្តកូរ៉េរបស់យើងលោកគីមប៉ុកជូអបាញ់មិញគាត់បានបញ្ជាក់យ៉ាងច្បាស់ថាគុណហ៊ុនសែនជាមនុស្សសវឹងបើមនុស្សសវឹងគេមិនអោយបើកបននាវាកម្ពុជាទេមែនទេបងប្អូន មែន គាត់មិនមែនសវឹងស្រាគាត់សវឹងអំណាច មែន ហើយមិនមែនតែសវឹងអំណាចទេគាត់ញៀនអំណាចហើយគាត់អត់បានរៀនសូត្រមនុស្សអវិជ្ជាអត់ចេះអត់ចេះបើកឡានទេបងប្អូនយើងត្រូវតែរកអ្នកចេះដឹងដោយប្រទេសកូរ៉េដើម្បីឲ្យប្រទេសកម្ពុជាជឿនលឿនដោយប្រទេសកូរ៉េមិនអាចយកអតីតខ្មែរក្រហមអវិជ្ជាអសិលធម៌មនុស្សគំរក់បាត់ផ្សារដោយហ៊ុនសែនហ៊ុនសែនអើយចុះចេញទៅ ហ៊ុនសែនអើយចុះចេញទៅ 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 ហ៊ុនសែនអើយហ៊ុនសែនអើយ ចុះចេញទៅ ហ៊ុនសែនអើយ ហើយដែលយើងចង់បានអ្នកបើកឡានដែលស្រឡាញ់ប្រជារាស្ត្រមិនមែនជិះជាន់ប្រជារាស្ត្រជន់ជក់ឈាមប្រជារាស្ត្រប្លន់ផ្ទះប្លន់សម្បែងប្លន់ដីធ្លីប្រជារាស្ត្រកាប់បំផ្លាញព្រៃឈើលុបបឹងរំលាយភ្នំធ្វើឲ្យប្រជារាស្ត្រវេទនាយើងអត់ចង់បានហ៊ុនសែនទេហ៊ុនសែនអើយចុះចេញទៅ ចុះចេញទៅហ៊ុនសែនអើយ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 ហ៊ុនសែនអើយ ហើយអ្វីដែលសំខាន់យើងត្រូវរកអ្នកបើកឡានមានជំនាញបើកផងឲ្យស្គាល់ផ្លូវឲ្យច្បាស់កុំវង្វេងផ្លូវវាច្បាស់ហើយប៉ុន្តែអ្វីដែលសំខាន់គឺវង្វេងជាតិហ៊ុនសែនវង្វេងជាតិបងប្អូន មែន បច្ចេកទេសគាត់អត់ចេះបើកឡានគាត់វង្វេងផ្លូវតែចំពោះទឹកចិត្តស្នេហាជាតិគាត់ជាជនក្បត់ជាតិគាត់មិនមែនបំរើជាតិខ្មែរទេគាត់បំរើបរទេសធ្វើបាបខ្មែរគ្នាយើងដូច្នេះអត់សុខចិត្តទេសូមបងប្អូនថាតាមខ្ញុំហ៊ុនសែនក្បត់ជាតិហ៊ុនសែនវង្វេងជាតិ ហ៊ុនសែនក្បត់ជាតិ ហ៊ុនសែនត្រូវតែចុះចេញដាច់ខាតបើមិនយ៉ាងដូច្នេះទេ បើមិនមែនដូច្នេះទេ ប្រជារាស្ត្រខ្មែរនឹងអូសកហ៊ុនសែនយកទៅកាត់ទោស ប្រជារាស្ត្រខ្មែរនឹងអូសកហ៊ុនសែនយកទៅកាត់ទោស ដូច្នេះអ្វីដែលយើងនិយាយនេះឮទៅដល់ប្រទេសកម្ពុជាភ្លាមមួយរំពេចពីព្រោះផ្សព្វផ្សាយ live តាម Facebook ដល់ប្រទេសកម្ពុជាសូមបងប្អូននៅប្រទេសកម្ពុជាស្ដាប់សម្រែកយុវជនខ្មែរនៅកូរ៉េជ័យយោកម្ពុជាអមតៈជ័យយោលទ្ធិប្រជាធិបតេយ្យជ័យយោប្រជារាស្ត្រខ្មែរដ៏ក្លាហានអង្អាចយើងទាំងអស់គ្នា យើងទាំងអស់គ្នា បដិញ្ញាចិត្ត បដិញ្ញាចិត្ត ដណ្ដើមយកប្រទេសកម្ពុជាមកវិញ ដណ្ដើមយកប្រទេសកម្ពុជាមកវិញ ដើម្បីប្រគល់សងប្រជារាស្ត្រខ្មែរ ដើម្បីប្រគល់សងប្រជារាស្ត្រខ្មែរ ដែលជាម្ចាស់ទឹកម្ចាស់ដីតែមួយគត់ ដែលជាម្ចាស់ទឹកម្ចាស់ដីតែមួយគត់ ជ័យយោកម្ពុជាអមតៈ ជ័យយោកម្ពុជាអមតៈ អរគុណក្មួយៗអរគុណជាអនេកបកា បាទសូមអរគុណលោកប្រធានបាទពេលនេះគឺជាកម្មវិធីពិសេសដែលយើងបានទន្ទឹងរង់ចាំយូរបងប្អូនចង់ដឹងថាកម្មវិធីអីទេបាទគឺដោយមានការស្នើសុំពីគណៈកម្មការក៏ដូចជាស្មារតីរួមនៃបងប្អូនទាំងអស់គ្នាតើនរណាគេគឺជាម្ចាស់នៃឆាំពៀនប្រជាធិបតេយ្យកម្ពុជានរណាគេនរណាគេនរណាគេបាទពេលនេះក្រោមការស្នើសុំនៃគណៈកម្មការរៀបចំរបស់ចលនាប្រជាជននិងស្នើសុំនឹងការចង់បានរបស់បងប្អូនដែលកំពុងនៅទីនេះយើងបានរៀបចំពាន Champion of Democracy សម្រាប់លោកប្រធានសំរងស៊ី ជ័យយោសំរងស៊ីកឹមសុខាសំរងស៊ី កឹមសុខាសំរងស៊ីកឹមសុខា បាទសូមស្ងាត់សិនបាទពានរង្វាន់ប្រជាធិបតេយ្យសិទ្ធិមនុស្សនិងសន្តិភាពអាស៊ីបានឃើញភាពជាអ្នកដឹកនាំដ៏រស់រវើកតាក់ទាញនិងការបដិញ្ញាចិត្តឥតងាករេរបស់លោកសំរងស៊ីក្នុងការបើកផ្លូវឆ្ពោះទៅរកសេរីភាពនិងយុត្តិធម៌សម្រាប់ប្រជាជនកម្ពុជាព្រមទាំងការលះបង់ដ៏លេចធ្លោក្នុងការតស៊ូដើម្បីប្រជាធិបតេយ្យកម្ពុជានិងសិទ្ធិមនុស្សនៅកម្ពុជាក្នុងរយៈពេល3ទសវត្សរ៍កន្លងមកយោងតាមសំណើដ៏ខ្ពស់បំផុតពីប្រធានចលនាយុវជននៅសាធារណកូរ៉េសូមប្រគល់ពានជូនលោកប្រធានសំរងស៊ីជាជើងឯកប្រជាធិបតេយ្យនៅកម្ពុជា ជ័យយោ ដោយមានសាក្សីនិងប្រថាប់ត្រាពីអង្គការវេទិកាសិទ្ធិមនុស្សសន្តិភាពអាស៊ីនិងចុះហត្ថលេខាតាការប្រគល់អំណាចពេញលេញនៅទីនេះបាទទីក្រុងនៅទីក្រុងក្វាងជូកូរ៉េថ្ងៃទី20ខែមេសាឆ្នាំ2019 ជ័យយោ 축하드립니다. សំរងស៊ីសំរងស៊ីជ័យយោ បាទសូមអរគុណ ខ្ញុំសូមថ្លែងអំណរគុណដ៏ជ្រាលជ្រៅជាទីបំផុតជូនចំពោះអង្គការកូរ៉េដែលមានលោកគឹមពុកជូជាប្រធានដែលបានផ្ដល់ពានរង្វាន់ប្រជាធិបតេយ្យឲ្យរូបខ្ញុំសំរងស៊ីតែជានិមិត្តរូបខ្ញុំសូមចែករំលែកពានប្រជាធិបតេយ្យនេះជូនដល់កូនក្មួយម្នាក់ម្នាក់គ្រប់គ្នា ជ័យយោ ហើយយើងទាំងអស់គ្នាក៏សូមចែករំលែកជានិមិត្តរូបជូនដល់ប្រជារាស្ត្រខ្មែរទាំងមូល ជ័យយោ ពីព្រោះតួឯកក្នុងប្រវត្តិសាស្ត្រគឺប្រជារាស្ត្រខ្មែរដើម្បីជំរុញឲ្យមានលទ្ធិប្រជាធិបតេយ្យគឺកម្លាំងប្រជារាស្ត្រខ្មែរទាំងមូល ជ័យយោ បាទសូមចាក់វីដេអូលោកប្រធានបាទសូមចាក់លោកវីដេអូលោកប្រធានបន្តិចបាទអ្នកសាការីសាការីបាទសូមចាក់វីដេអូលោកប្រធានបន្តិចបាទ អរគុណក្មួយក្មួយតិចទៀតនេះក្មួយក្មួយនឹងឃើញវីដេអូមួយប្រហែល10នាទីនិយាយពីជីវិតរបស់ខ្ញុំមួយជីវិតហើយខ្ញុំតាំងពីក្មេងវ័យប្រហែលក្មួយក្មួយហ្នឹងគឺបានតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យហើយដោយសារមានការគ្រប់គ្រងពីយុវជនកាន់តែច្រើនឡើងច្រើនឡើងការតស៊ូរបស់ខ្ញុំមកដល់គោលដៅហើយប្រទេសកម្ពុជានឹងទទួលបានលទ្ធិប្រជាធិបតេយ្យក្នុងពេលឆាប់ឆាប់ខាងមុខនេះ ជ័យយោ ជាការបាទ យោជ័យយោ សូមពៀនមិញសូមពៀនមិញណាពៀនមិញ សំរងស៊ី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  បាទចាំបាទចាំបាទសូមចាំមួយផ្លែតបាទសូមអ៊ុំបាទបាទសូមអរគុណលោកប្រធានជួយទៅសូមបាទ សូមលាគេទៀតអរគុណដល់ក្មួយក្មួយខ្ញុំរំភើបថ្ងៃនេះមានអនុស្សាវរីយ៍មួយដែលខ្ញុំនឹងចងចាំមួយជីវិតរបស់ខ្ញុំហើយម្ដងទៀតខ្ញុំសូមបបួលក្មួយក្មួយវិលត្រឡប់ទៅស្រុកយើងវិញអរគុណបងប្អូនក្មួយក្មួយទាំងអស់អរគុណជាអនេកកម្មការសូមជូនពរត្រឡប់ទៅផ្ទះរៀងរៀងខ្លួនប្រកបដោយសុវត្ថិភាពរកទទួលទានមានបានឆាប់ឆាប់យកលុយទៅស្រុកខ្មែរទៅជួយម៉ែឲ្យទៅកសាងប្រទេសយើងទាំងអស់គ្នា ជ័យយោយុវជនខ្មែរជ័យយោយុវជនខ្មែរនៅប្រទេសកូរ៉េថ្ងៃក្រោយមកទៀតអត់ថ្ងៃក្រោយមកទៀតទេខ្ញុំចងចាំពាក្យនេះហើយជាការសន្យាសម្រាប់យើងទាំងអស់គ្នាមែនទេសន្យាមួយលោកមុខលោកប្រធានលោកសំស៊ីទៅលោកប្រធានទៅទៅស្រុកខ្មែរមួយលោកប្រធានអត់អូខេអរគុណច្រើនជូនពរសុខសប្បាយអរគ្នា TV